នេះណាមិនដឹងចឹងហើយយីវាមិនដូចនៅផ្ទះដាំបាយមើលតែប្អូនឯណាណែមើលតែរូបរាងវាស្អាតបាតហើយបែបរៀនឆ្លាតហើយប៉កែទៀតនេះណែធ្វើអញ្ចឹងណាទើបសមជាចៅល្អបានលោកយីខ្ញុំមិនចង់ឲ្យសវណ្ណឈប់រៀនសោះព្រោះកំពុងតែរៀនបានល្អនិងមិត្តភ័ក្ដិជុលចិត្តជាពិសេសក្រុមកាយរិនត្រូវបាត់បង់មេពួកដ៏ល្អដូចជាសវណ្ណអញ្ចឹងអាធ្វើមេក្រុមកាយរិនទៀតផងហ៎ចាអូយអញ្ចឹងល្អណាស់ធ្វើម៉េចទៅអ្នកគ្រូបើវាអញ្ចឹងទៅហើយខ្ញុំក៏មិនអាចទុកសវណ្ណឲ្យនៅទីនេះម្នាក់ឯងបានដែរណែអេវ៉ាន់ខ្ញុំណាតាពីនេះគ្រប់គ្រាន់ហើយអូមិនអីទេយីយកឲ្យច្រើនទៅកុំឲ្យខ្វះវាមិនងាយរកទេហើយខ្ញុំក៏មិនត្រូវការប្រើច្រើននោះដែរអាហាសវណ្ណជួយយីផងអូនបើបានលើវាប្រសាជាងខ្វះអញ្ចឹងយកថែមួយទៀតទៅណោះចាយកចុះជីអឺយីលីឯណាចាសុខសប្បាយចាយីយីទៅហើយណាសវណ្ណបាទយីអឺខ្ញុំក៏គិតលីហើយដែរអ្នកគ្រូកុំតាន់អស់ទៅអីបាយថ្ងៃត្រង់សិនទៅអីអូមិនអីទេបងព្រោះខ្ញុំមិនអាចទុកចាល់ការងារសាលាបានទេហើយបងស្រីចេញទៅថ្ងៃណាចាំខ្ញុំជូនដំណើរបាញ់អញ្ចឹងខ្ញុំសូមអរគុណអ្នកគ្រូយ៉ាងជ្រាលជ្រៅហើយដែលបានជូនសវណ្ណមកផ្ទះហើយចង់ជូនដំណើរទៀតអេសវណ្ណមកនេះអ្នកគ្រូត្រឡប់ទៅវិញហើយមកអរគុណអ្នកគ្រូតើកូនខ្ញុំអរគុណអ្នកគ្រូណាស់ដែលមើលថែខ្ញុំកន្លងមកហើយសវណ្ណក៏ត្រូវខំរៀនដែរណាអ្នកគ្រូគ្មានពាក្យអ្វីផ្ដាំផ្ញើច្រើននោះទេអ្នកគ្រូសប្បាយរីករាយជាមួយនឹងចរិតដ៏ស្លូតត្រង់របស់ប្អូនសូមឲ្យប្អូនជោគជ័យនៅក្នុងជីវិតណាបាទអរគុណហើយអ្នកគ្រូខ្ញុំនឹងធ្វើខ្លួនជាមនុស្សល្អសូមអ្នកគ្រូកុំរំអីចាស់ចាស់អញ្ចឹងសវណ្ណអ្នកគ្រូទៅហើយណាអញ្ចឹងសវណ្ណអ្នកគ្រូទៅហើយណាបាទអ្នកគ្រូបានមកណារ៉ាន់មកជួយបងផងបានបងចាំមិនផ្លែនណែព័ត៌មានមួយនេះបើសិនជាខ្ញុំដាក់នៅមុខទំព័រមុខនេះប្រកាសជាធ្វើឲ្យអ្នកអានចាប់អារម្មណ៍ជាមិនខាននោះទេឲ្យជួយមើលខ្ញុំមើលបាទចៅវាយនេះជាព័ត៌មានដែលទៅនឹងទទួលបានថ្មីថ្មីហើយជាព័ត៌មានខ្នាតអន្តរជាតិផងហើយចុះផ្នែកនិពន្ធគេរៀបចំរួចហើយនៅអឺបាទចវាយរួចរាល់ហើយរងចាំតែចវាយសម្រាប់រួចពីនិតតែប៉ុណ្ណោះឡោះនៅត្រង់នេះគឺមានចន្លោះមួយទៀនយើងអាចដាក់បានមួយទៀននេះឯងយកទៅធ្វើបន្តទៅព្រោះខ្ញុំត្រូវទៅរួមពុំផ្លែនហើយត្រូវប្រយ័ត្នប្រយែងផងទៅទេ
បាទខ្ញុំដឹងហើយអឺបាទហើយឯងនៅធ្វើបន្តទៀតចុះសំទោសសំទោសជប់សិនអឺនេះគឺបងពេតមែនទេអូបងយ៉ាបងធីមមែនហើយគឺបងអឺហើយជប់បងមកយូរហើយមែនទេបាទយូរហើយអឺហើយជប់បងដឹងមកពីណាថាខ្ញុំនៅទីនេះបងអឺសដាផ្ញើសមុទ្រប្រាប់បងហ្នឹងណាអឺបងកំប្រួយអីខ្ញុំតែងតែផ្ញើលុយឲ្យប្រពន្ធកូនខ្ញុំជារឿយរឿយឥឡូវពួកគេមិនសូវខ្វះខាតប៉ុន្មានទេបងសដាផ្ញើសមុទ្រមកប្រាប់ថាពី3សប្តាហ៍ទៀតនឹងមកដល់ភ្នំពេញហើយនាងថាឯងមកដល់យូរហើយទើបបងមកតាមរកឯងឥឡូវបានជួបមែនអឺបងប្រពន្ធខ្ញុំមានប្រាប់ថាយ៉ាងម៉េចទៀតទេបងអូសដាមិនបាននិយាយអីច្រើនពីឯងទេគ្រាន់តែប្រាប់ថាឯងនឹងមកភ្នំពេញមុនហើយបងក៏ឆ្ងល់មិនឃើញឯងទៅផ្ទះបងបងក៏តាមរកអ្នកឪវីមើលទៅសាច់ឈាមគេដូចជាធូរធារសម្បំណាស់នេះជាមុនទៀតអឺបងខ្ញុំមិនសើចជាមានពេលច្រើនប្រហែលទេបានជាខ្ញុំមិនបានចេញបងចូលទៅក្នុងព្រោះខ្ញុំមានការងារច្រើនទៀតដែលត្រូវធ្វើអញ្ចឹងខ្ញុំគិតលាបងទៅពីសិនហើយណាបងអើបងបើសិនជាប្រពន្ធកូនខ្ញុំមកមិនច្បាយអមរកខ្ញុំនៅទីនេះទេបងចាំខ្ញុំទៅរកគេនៅព្រៃថ្មីចុះដែលដាស់នៅទីនេះទេរួចឋានៈវាជាស្អីនៅទីនេះតើឲ្យវាកុំទៅខ្វល ខ្ញុំសូមលាសិនហើយលោកគ្រូអ្នកគ្រូមិត្តភក្តិទាំងអស់គ្នាខ្ញុំលាសិនហើយខ្ញុំ
្ញុំគ្មានអ្វីជូនអ្នកទាំងអស់គ្នាទេសម្រាប់ការបែកបាក់គ្នានេះគឺខ្ញុំមានតែរូបថតហើយនឹងអាសយដ្ឋានសម្រាប់អ្នកទាំងអស់គ្នាតាក់ទងមកពួកយើងនៅថ្ងៃក្រោយចាប់ដើមទៅសំចិត្តស្អប់បងហើយនៅចរណៃខ្ញុំសូមលាអ្នកទាំងអស់គ្នាសិនហើយពួកខ្ញុំមិនភ្លេចឡើយថ្ងៃណាមួយពួកយើងគង់តែបានជួបគ្នាម្ដងទៀតទេខ្ញុំសង្ឃឹមថាសវណ្ណនាពេលខាងមុខនេះនឹងក្លាយជាគ្រូបង្រៀនម្នាក់ដូចបងស្រីអញ្ចឹងសវណ្ណឆ្លាតណាស់រៀនចេះច្រើនភាសានិងមានចិត្តល្អស្រឡាញ់គ្រួសារសង្ឃឹមថាសវណ្ណនឹងក្លាយជាគ្រូម្នាក់ដូចជាម្ដាយរបស់ប្អូនអញ្ចឹងខ្ញុំអរគុណអ្នកគ្រូនិងលោកគ្រូច្រើនណាស់ដែលបានជួយបង្ហាត់បង្រៀនគ្រប់ភាសានិងជំនាញផ្សេងផ្សេងដល់សវណ្ណបើគេមាននិស័យគេនឹងក្លាយជាគ្រូម្នាក់នាពេលអនាគតសុខសប្បាយណាសវណ្ណត្រូវខំរៀននិងត្រូវចេះមើលថែម្ដាយនិងប្អូនប្អូនណាបានខ្ញុំជម្រាបលាសិនឲ្យលោកគ្រូអ្នកគ្រូនិងមិត្តភក្តិទាំងអស់គ្នាចាចំពោះបណ្ដាំលោកគ្រូនិងអ្នកគ្រូខ្ញុំចាំបំភ្លេចនោះទេចាឆាប់ឡើងសូមអញ្ជើញសូមអញ្ជើញអ្នកដែលត្រូវចេញដំណើររស់រងឯងព្រោះយើងនឹងត្រូវចេញដំណើរនៅពេលឆាប់ឆាប់នេះហើយសូមអញ្ជើញសូមអញ្ជើញមកម្នាក់មកឆាប់ឡើងពួកយើងតោះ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 មកឲ្យលឿនឡើងអឺឆាប់ឡើងឆាប់ឡើងអើលឿនឡើងលឿនឡើងសូមអញអ្នកទាំងអស់គ្នាសំណាងល្អណាអឺកុំលឿនសិនណយអ្នកគ្រូតិចចុះសូមអញសំណាងល្អខំប្រឹងរៀនណាសវណ្ណបានអ្នកគ្រូសុខសប្បាយណាសវណ្ណបានត្រូវខំប្រឹងរៀននិងមើលថែប្អូនៗផងណា